បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទទួលបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទទស្សនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសចិនបាទទួលនៅក្នុងរឿងព្រះនាងយេយេបាក់បែកគ្នាជា20ឆ្នាំដល់ពេលជួបវិញបាទជាមួយនឹងតារាល្បីៗនៅក្នុងកម្មវិធីធ្វើមហោបាទដែលកម្មវិធីនេះគឺផ្សាយជារៀងរាល់បាទមួយសប្ដាហ៍ម្ដងបាទយើងទៅទស្សនាជាមួយនឹងព័ត៌មានតារានៅក្នុងប្រទេសចិនរដូវការទី2នៃកម្មវិធី Chinese Restaurant កាន់តែធ្វើឲ្យទស្សនិកជនជក់ចិត្តតាមដានព្រោះប្រជុំសតតែតារាល្បីៗមកបញ្ចេញធ្វើដៃធ្វើម្ហូបជារៀងរាល់សប្តាហ៍តារាបានចូលរួមនៅក្នុងកម្មវិធីរដូវការថ្មីនេះក្រៅពីសៀងវ័យដដែលក៏មានតារាសម្ដែងស៊ូឈូបាករីហ្វាំបាវឈូយ៉ាងនិងជីបសេគឺស៊ូដែលគ្រប់គ្នាស្គាល់ច្បាស់ថាជាព្រះនាងម្ចាស់យ៉ងឈីដៃគូចាស់របស់ត្រជាកាមអ្វីដែលធ្វើទស្សនាកាន់តែភ្ញាក់ផ្អើលជាងនេះទៅទៀតនោះពេលដែលឃើញវត្តមានភ្ញៀវកិត្តិយសម្នាក់ចូលរួមនៅក្នុងកម្មវិធីពេលថ្មីថ្មីនេះគឺជាតារាសម្ដែងជើងចាស់គឺសៀងថៃលីនទូស្ដេចបាត់ឈិនឡុងឪពុកធម៌របស់ត្រជាកាមចំនួនដ៏កម្ររបស់អ្នកទាំង3ពេលនេះពិតជាពិសេសក្រោយពីខកខានរួមការងារជាមួយគ្នាអររយៈពេលជាង20ឆ្នាំបាទនេះគឺជារូបភាពបានអ្នកទាំង3នៅពេលដែលគាត់បានសម្ដែងជាមួយនឹងបាក់ខ្សែភយន្តព្រះនាងយេយេដែលធ្វើឲ្យទស្សនិកជនពុតជាតាមដានជាមួយនឹងបាក់ឪពុកធម៌របស់បាក់ត្រជាកាមដែលនេះគឺជារូបភាពដែលបញ្ជាក់អំពីនៅកន្លែងដែលបាក់កំពុងតែទទួលទានបាក់ពុជជនិឋានគឺជាមហោបផ្សេងផ្សេងបាក់ផ្សាយជារៀងរាល់បាទមួយសប្តាហ៍ម្ដងប្រជុំត្រោតារាល្បីៗដូចជាត្រជាកម្មជាវ័យជាពិសេសគឺបាទរាប្រុសជាច្រើនផងដែរបាទកម្មវិធីនេះពិតជាទទួលបានការគាំទ្រនៅលើបណ្ដាញសង្គម Instagram បាទរបស់ប្រទេសចិនខ្លាំងមែនទែនឯនេះគឺជាការដាទិញបាទសម្ភារៈឬជាមុខហូបបាទសម្រាប់ធ្វើហូបជារៀងរាល់សប្តាហ៍ម្ដងបាទតារាជាច្រើនដែលបានចូលរួមនៅក្នុងនោះគឺសុទ្ធតែលេងរឿងបាទចិនបាទជាមួយនឹងជាវ័យបាទនឹងត្រជាកម្មជាមួយគ្នាផងដែរបើចឹងព័ត៌មានតារាសិល្បៈនៅក្នុងប្រទេសចិនពេលនេះខ្ញុំសូមបញ្ចប់ផងដែរទស្សនាជាមួយនឹងព័ត៌មានថ្មីបាទទស្សនាជាមួយនឹងព័ត៌មានតារាទៀតបាទវ៉ាន់វលាក់និងម៉ៃដាប់កាបែកគំនិតយកស្រឹកចេកមកធ្វើសម្លៀកបំពាក់បាទចឹងតាក់ទងជាមួយនឹងវ៉ាន់វលាក់បាទបានយកស្រឹកចេកមកធ្វើសម្រាប់តាមម៉ៃដាវិកាបាទទស្សនាទាំងអស់គ្នាដើម្បីឲ្យកាន់តែមានភាពតាក់ទាញសិល្បករបានរីកកិតយកអ្វីដែលថ្មីមិនសាំញ៉ាំចែកដល់ទស្សនិកជនចេះស្ដាយអ្នកគ្រប់គ្រងបានប្រទេសឃើញតារាខ្មែរថៃពីរដួងដែលយកស្រុកចែកមករុំព័ទ្ធជាសម្លៀកបំពាក់ដែលមើលទៅពិតជាប្លែកមួយបែបបាក់កលែកមើលតារាសម្ដែងសិចស៊ីវ៉ាន់មលាក់យកស្រុកចែកមកធ្វើជាសម្លៀកបំពាក់មកទូខ្លួនតែម្ដងសម្រាប់ការថត MV បទចម្រៀងអតិកម្ម6តារាខ្មែររូបនេះទម្លាក់សក់ដោយផាត់មុខតាមបែបធម្មជាតិឲ្យស៊ីគ្នានឹងស្រុកចេកបែបធម្មជាតិដែររីឯតារាជួមុខថៃម៉ៃដាវិកាក៏បានធ្វើនឹងគំត្រូលផ្លឹកនឹងស្ទើថ្មីនេះមិនតិចដែរគូផ្សំនឹងការលេងទឹកមុខនឹងសាច់សក់ខ្ចីទៀតសោតកាន់តែធ្វើឲ្យតារារូបនេះមើលទៅកាន់តែតាក់ទាញនៅក្នុងសម្លៀកបំពាក់ស្រាប់ជ័យចុះទស្សនិកជនវិញយល់ថាតារាមួយណាស្រស់ស្អាតជាងនៅពេលដែលស្លៀកស្រាប់ជ័យបែបនេះ
បរុភីកញ្ញាវ៉ាន់មិលះដែលធ្វើតេស្តស្រីជនពុតជាទទួលការចាប់ប្រងខ្លាំងមែនតើមិនដែលឃើញកញ្ញាវ៉ាន់មិលះគឺស្លៀកទឹកចិត្ត ជាមួយនឹងការបិទបាំងតែស្លឹកចេកតែប៉ុណ្ណោះហើយសារព័ត៌មានជាច្រើនគិតថាបាទកញ្ញាវ៉ាន់មលះបានយកស្លឹកចេកនេះដើម្បីទៅស្លៀកពាក់បែបនេះប្រហែលជាការថតអំពីឬក៏ការសម្ដែងរឿងនៅក្នុងបាទខ្សែភាពយន្តណាមួយក៏ថាបាន ដែលរូបភាពដែលបានបញ្ជាក់អំពីការថតស្រុកជែកដែលធ្វើឲ្យទស្សនិកជនពិតជាមានការបាក់ឆ្អឹងទៅពីដែលរូបភាពរបស់វ៉ាន់មលះបានថតជាប់ជាមួយនឹងការស្លៀកពាក់បាទស្រុកជែកបែបយ៉ាងដូចនេះបាទជាមួយនឹងម៉ៃដាវិកាវិញក៏ប្លែកភ្នែកជាមួយនឹងការស្លៀកពាក់បាទស្រុកជែកបែបសិចស៊ីខ្លាំងមែនតើធ្វើឲ្យទស្សនិកជន ពុតជាបាទឃើញហើយពុតជាបាទចាប់អាជាមួយនឹងម៉ៃដាវិកាតែអ្នកទាំងពីរពុតជាការស្លៀកបែបលក្ខណៈបែបបាទស្រុកចេញនេះតើមួយណាបាទស្អាតជាងមួយណារូបភាពបានបញ្ជាក់អំពីបាទ
chỉ tràn sự lập nó bên này mày đã bị cá cứ chỉ nhà văn lẽ ban liệu vẽ bà sắp chạy đôi kia bật bật và trong bề mặt anh đã tụ bán mà tao ra sợi mùi nát tại sắp vẽ bà sắp chạy sắp sát chiêng mùi nè và trong bò miên ra sắp bạc bên đi khi nhóm xong mình chọc hồng ná và xong mặt con xong chung được liền.